សម្រាប់អ្នកដែលចង់ដាក់ពេជ្រនឹងហើយគឺអ្នកគ្នាអាចឆាតមក Facebook របស់ខ្ញុំមកគឺខ្ញុំដាក់សម្រាប់តែអ្នកឆាតមកទេនឹងហើយនេះជា Facebook របស់ខ្ញុំ HHX ហើយនឹងឈ្មោះរបស់ខ្ញុំហើយអ្នកគ្នាពេលឆាតមកគឺអ្នកគ្នាអាចសេមកខ្ញុំចង់ដាក់ពេជ្រឬក៏អ្នកគ្នាអាចនិយាយជាសម្លេងមកក៏បានឲ្យតែអ្នកគ្នានិយាយថាខ្ញុំចង់ដាក់ពេជ្រអីចឹងចឹងខ្ញុំនឹងផ្ញើរូបនឹងទៅមួយគឺអ្នកគ្នាត្រូវផ្ញើតាមខ្ញុំមកនឹងហើយគឺលេខទូរស័ព្ទលេខកូដសម្ងាត់នឹងគឺជា password ហើយអ្នកគ្នាដាក់ចំនួនប្រមាណហើយគឺអ្នកគ្នាត្រូវភ្ជាប់ជាមួយ Facebook account នឹងហើយអ្នកគ្នាមើលឧទាហរណ៍ខ្ញុំសេអញ្ចឹងដូចជាទី1លេខទូរស័ព្ទអញ្ចឹងទី2password អញ្ចឹងទី3អ្នកគ្នាដាក់ចំនួន1ដុល្លារ2ដុល្លារ3ដុល្លារអញ្ចឹងហើយទី3អ្នកគ្នាប្រផ្ញើ hero ឈ្មោះ hero របស់អ្នកគ្នាហ្នឹងហើយហើយតោះមកខ្ញុំនឹងធ្វើការ log in ចូលនៅ account អ្នកគ្នាបានផ្ញើហ្នឹងហើយគឺខ្ញុំនឹងសេអ្វីដែលអ្នកគ្នាបានសេទី1គឺលេខទូរស័ព្ទហ្នឹងហើយអូខេហើយទី2គឺ password អញ្ចឹងខ្ញុំសុំលាក់អានេះជា account របស់គេហ្នឹងហើយខ្ញុំហ៊ានបង្ហាញគេគឺជា account របស់គេអូខេគឺខ្ញុំបានមើលឈ្មោះអូដូចគ្នាហ្នឹងហើយគឺបានឈ្មោះដូចគ្នាអញ្ចឹងហើយគឺខ្ញុំនឹងធ្វើការដាក់បញ្ជូនអ្នកនរគ្នាអីគឺអ្នកគ្នាផ្ញើកាតមករូបកាតទូរស័ព្ទមកឬក៏អ្នកថាអានសេក៏បានដែរហើយគឺផ្ញើរូបកាតទូរស័ព្ទមកបន្ទាប់ពីផ្ញើហើយខ្ញុំនឹងធ្វើការបញ្ចូលហ្នឹងហើយខ្ញុំចូលទៅកន្លែង call ហើយខ្ញុំនឹងបញ្ចូលវាយលេខកូដដែលអ្នកគ្នាបានផ្ញើមកខ្ញុំនឹងវាយបញ្ចូលអ្នកគ្នាផ្ញើកាតមកមកខ្ញុំបញ្ចូលទាំងអស់ហើយហ្នឹងហើយអញ្ចឹងអ្នកគ្នាផ្ញើអ្នកគ្នាចង់ដាក់កន្លែងណាទី1ទី2ដាក់កន្លែងមួយថ្ងៃ60ពេជ្រទី3ដាក់កន្លែងកដោអីចឹងអ្នកគ្នាអាចប្រាប់ខ្ញុំបានខ្ញុំនឹងដាក់ជូនអូខេហើយបន្ទាប់មកខ្ញុំនឹងចុច start ហ្នឹងហើយហើយវានឹងចូលទៅក្នុង game ហើយនឹងផ្ញើរូបទៅមួយសូមធ្វើការរងចាំខ្ញុំកំពុងដាក់បញ្ជូនអ្នកនរគ្នាអញ្ចឹងអ្នកគ្នាធ្វើការរងចាំពេលខ្ញុំដាក់ហើយខ្ញុំនឹងធ្វើការឆាតសម្រាប់អ្នកនរគ្នាវិញហើយយ៉ាអូខេឥឡូវខ្ញុំសូមដាក់ពេជ្រឲ្យគាត់សិនអូខេរួចអីណ៎អញ្ចឹងបន្ទាប់ពីដាក់ហើយនេះគឺដាក់រួចអីបន្ទាប់ពីដាក់ហើយអញ្ចឹងណ៎អីគឺគាត់គឺប្រូនឹងគាត់ដាក់កន្លែងមួយថ្ងៃ60ពេញអញ្ចឹងខ្ញុំនឹងដាក់ជូនគាត់គឺខ្ញុំអត់មានទៅដូរកន្លែងផ្សេងទេហើយបន្តទៅដាក់ហើយខ្ញុំនឹងផ្ញើរូបជូនអ្នកគ្នាមួយទៀតគឺការដាក់ពេជ្ររបស់អ្នកត្រូវរួចរាល់ហើយអ្នកគ្នាអាចចូលលេងក្នុងហ្គេមរបស់អ្នកគ្នាបានអញ្ចឹងខ្ញុំសូមអរគុណគឺខ្ញុំផ្ញើរូបនេះទៅពេលខ្ញុំដាក់ហើយជូនអ្នកគ្នាអញ្ចឹងសម្រាប់អ្នកដែលចង់ដាក់ពេជ្រនៅកម្ពុជានៅខ្មែរអាចឆាតទៅ Pro SJ បានដាក់លេងគាត់នៅក្រោមចឹងសម្រាប់អ្នកដែលនៅថៃវិញអាចឆាទៅ Facebook របស់ Pro Visa នឹងបានគឺខ្ញុំក៏បានដាក់លីងគាត់នៅខាងក្រោមដែរហើយ Facebook របស់ខ្ញុំគឺ Facebook ថ្មីនេះគឺអ្នកគ្នាអាចឆាមកបានហ្នឹងហើយពេលខ្ញុំរវល់អ្នកគ្នាអាចឆាទៅ Pro SJ បានហ្នឹងហើយហើយចំពោះលេខទូរស័ព្ទរបស់ខ្ញុំវិញគឺ09 3696 4683ហ្នឹងហើយជាលេខទូរស័ព្ទរបស់ខ្ញុំផ្ទាល់គឺខ្ញុំទំនេរនៅម៉ោង8យប់តទៅហ្នឹងហើយចាប់ពីម៉ោង8យប់តទៅគឺខ្ញុំចាប់ដើមទំនេរហើយហ្នឹងហើយហើយចំនួនតម្លៃវិញ1ដុល្លារគឺគិត1ដុល្លារ14គឺគិត1ដុល្លារអ្នកអាចមើលក្នុងរូបបានអញ្ចឹង1ដុល្លារគឺវាកាត់ទឹកប្រាក់ចំនួន10សេនក្រុមហ៊ុនវានឹងកាត់ហ្នឹងអញ្ចឹងអ្នកនរគ្នាវីដេអូនេះក៏មានច្រើនដែរហ្នឹងហើយអញ្ចឹងអ្នកដែលស្អប់ខ្ញុំកុំភ្លេចចុច like នេះមួយផងហើយអ្នកដែលពេញចិត្តនឹងក៏ជួយ like ម្នាក់មួយម្នាក់មួយឲ្យបានច្រើនហ្នឹងហើយអូខេអញ្ចឹងខ្ញុំបាទ18សូមជម្រាបលាអ្នកទាំងអស់គ្នាបាយបាយហើយខ្ញុំនឹងមកជួបអ្នកគ្នានៅវីដេអូក្រោយទៀតណាអរប្រូទាំងអស់គ្នាយេគឺខ្ញុំមានតែប៉ុណ្្នឹងហើយអរគុណច្រើនដែលបានទស្សនាវីដេអូមួយនេះសូមអរគុណច្រើនមែនទែនបាយបាយ